ខ្ញុំសូមអនុញ្ញាតជម្រាបជូនថានៅឆ្នាំនេះក៏ដូចជាឆ្នាំមុនដែរគណៈកម្មការបច្ចេកទេសបានរៀបចំលក្ខណៈសម្បត្តិត្រៀមខ្លួនថាផ្នែកការងារបច្ចេកទេសរៀបចំគូកងប៉ុណ្ណឹងឯហ្នឹងរួចរាល់អស់ហើយហើយដំណើរការគូកងក៏យើងកំពុងចាប់ដំណើរការតាំងពីពេលនេះទៅដែរនៅក្នុងឆ្នាំនេះគឺជាការសង្កេតឃើញទូទៅយើងឃើញថាការប្រកួតការចូលរួមទូកទាំងអស់នៅរាជាណាចក្រកម្ពុជាយើងគឺមានលក្ខណៈដូចឆ្នាំមុនដែរគឺដូចឆ្នាំមុនដែរគឺមានទូកចំនួន297ខុសឆ្នាំមុនមួយទូក2ទូកទេអញ្ចឹងហើយបានថានៅក្នុងឆ្នាំ297នេះបើគិតជាសរុបចំនួនអ្នកចូលរួមទាំងអស់មាន19,218អ្នកនៅក្នុងនោះគឺអីមានបរោះ15,471អ្នកនារី184អ្នកហើយនឹងកម្លាំងត្រៀម3,470អ្នកបរោះនិង89អ្នកនារីត្រៀមសរុបទាំងអស់យើងមានមក19,218អ្នកហើយនៅក្នុងហ្នឹងគឺយើងមានទូក297នេះគឺមានទូកអមរោះចំនួន167ទូកអមនារីចំនួន1ទូកទូកចៅបរោះចំនួន30ទូកចៅនារី2ទូកនិងទូកអន្តរជាតិ95ទូកក្នុងនោះមាននារីដែង2ទូកសរុបទាំងអស់297នៅក្នុងហ្នឹងក៏ដូចជារៀងរាល់ឆ្នាំដែរយើងបានរៀបចំជាទូកគូពិសេសគូពិសេសឆ្នាំនេះមានច្រើនជាងឆ្នាំមុនគឺមានរហូតទៅដល់96ទូកដូច្នេះយើងឃើញថានៅឆ្នាំនេះផ្នែកទូកគូពិសេសមានការជាងឆ្នាំមុននេះតកតងនឹងចំនួនទូកទាំងអស់ដែលចូលរួមនៅក្នុងនេះក្នុង297ទូកនោះបើយើងគិតជាខេត្តក្រុងដែលជឿចូលរួមនោះគឺមានចំនួន19ខេត្តក្រុងរាជធានីខេត្តហើយនឹង6ស្ថាប័នអង្គភាពដែលនៅចំណុះរាជធានីភ្នំពេញមានដូចជាគតិសេការគណៈរដ្ឋមន្ត្រីមានដូចជាក្រសួងមហាផ្ទៃខាង PM ខាងកងតបជើងគោកខាងកងតបជើងទឹកនិងវត្តព្រៃប្រាំងលក្ខណៈទាំងអស់សរុបទៅ25ខេត្តរាជធានីខេត្តនិងស្ថាប័នចូលរួមនេះគឺជាដូចពីឆ្នាំមុនក៏យើងឃើញថាមានប៉ុណ្ណឹងដែរយើងការឆ្នាំនេះដូចជាការខេត្តព្រះសីហនុការព្រះសីហនុមួយដែលមានទូកមួយចូលរួមដែរហើយនៅក្នុងការចូលរួមឆ្នាំនេះយើងសង្កេតឃើញថាទីក្រុងភ្នំពេញរបស់យើងទីខេត្តកណ្ដាលរបស់យើងគឺមានទូកចូលច្រើនដូចជាគិតសរុបទៅដល់ទៅ75ទូកហើយខេត្តរាជធានីភ្នំពេញមានតែ50ទូកទេចូលរួមហើយនឹងកំពង់ចាមមាន42ទូកនិងខេត្តព្រៃវែងមាន36ទូកខេត្តកំពង់ឆ្នាំងមាន25ទូកព្រៃវែងសំទោព្រៃវែង36កំពង់ឆ្នាំង26ទូកហើយនឹងកញ្ចេះមានដល់16ទូកក្រៅពីនឹងមានចំនួនតិចដោយឡែកកំពង់ធំក៏មាន13ទូកដែរហើយក្រៅពីនឹងខេត្តតូចៗខេត្តឆ្ងាយមានចំនួន1 2 3 4ហើយតាមលំដាប់លំដោយចឹងមកតែដែលច្រើនជាងគេយើងឃើញថាខេត្តដូចខ្ញុំបានរៀបចំខាងលើនោះនៅក្នុងការអមនេះយើងឃើញថាក្នុងចំណោម297ទូកហ្នឹងមានទូកនារីតែ5ទេទូកនារីតែ5ទេគឺមានចៅមានអមនារីហ្នឹងមាន1ចៅនារី2និងទូកនារីឆ្នាំអន្តរជាតិ2សរុបទៅ5ក្នុង5ទូកហ្នឹងគឺយើងសរុបជាអ្នកដែលចូលរួមមានតែ189អ្នកទេហើយអ្នកអំរងតែ89អ្នក
ដូច្នេះយើងឃើញថាចំនួននារីរបស់យើងនៅមានចំនួនតិចណាស់ឡើយបើប្រៀបធៀបទៅនឹងបរិយាអត្រាបរិសុទ្ធដែលចូលរួមនេះគឺជាពាក់ព័ន្ធទៅនឹងទូកហើយទូកទាំង5ហ្នឹងគឺដូចមាននៅនៃរាជធានីភ្នំពេញមាននៅខេត្តកណ្ដាលនិងខេត្តកំពង់ឆ្នាំងហើយខេត្តកំពង់ធំមានមួយដែរនេះជាការដែលជាអ្វីដែលតកតងទៅនឹងចំនួនទូកចំនួនអីដែលចូលរួមកັບគុណនៅក្នុងឆ្នាំនេះដែលឡែកនៅក្នុងឆ្នាំនេះលក្ខណៈបច្ចេកទេសរៀបចំការប្រកួតគូប្រកួតអីទីលានប្រកួតអីនៅរក្សាតម្លៃទាំងអស់ដោយដែលយើងរៀបដែលមានចែកនៅក្នុងប័ណ្ណបញ្ជាបច្ចេកទេសរបស់គណៈកម្មការរៀបចំការប្រកួតជួបចែកជូននឹងតាំងពីឆ្នាំមុនមកដល់ឥឡូវប៉ុន្តែអ្វីដែលប្លែកឆ្នាំនេះទូកទាំងអស់ដែលមកពីរាជធានីខេត្តនឹងត្រូវស្នាក់នៅកន្លែង OCIC នៅខាងកើតស្ពានជោជវ៉ាហ៊ូមងមូលរបត់ខាងឆ្វេងទៅគឺនៅជុំគ្នានៅកន្លែងហ្នឹងអញ្ចឹងហើយបានថាឆ្នាំនេះយើងមានងាយស្រួលនៅកន្លែងស្នាក់នៅហ្នឹងគឺមានការរៀបចំជាដេញទឹកភ្លើងប្រព័ន្ធទឹកពណ៌ភ្លើងអនាម័យឲ្យជូនបងប្អូនដែលទៅស្នាក់នៅហ្នឹងទាំងអស់ហើយយប់ហ្នឹងក៏មានរៀបចំជាសិល្បៈឲ្យដើម្បីអូសទាញបងប្អូនឲ្យគាត់មកចូលរួមកំសាន្តនៅហ្នឹងឲ្យបានច្រើននេះជាបញ្ហាទី1បញ្ហាដែលថ្មីទី1ទៀតនៅឆ្នាំនេះគណៈកម្មការបុណ្យជាតិរៀបចំនៃបុណ្យជាតិអន្តរជាតិហ្នឹងលោកជាពិសេសសម្ដេចជីវវាំងមកជីវវាំងគង់សំអល់លោកមានការយកចិត្តទុកដាក់ចង់ធ្វើយ៉ាងម៉េចឲ្យប្រតិភិបុណ្យអង្គទូកយើងបានបញ្ចប់នៅក្នុងពេលដែលយើងមានកាក់ចាប់កូនខ្លែងកាត់ប្រត់ចាប់កូនខ្លែងហ្នឹងឲ្យវាអធិកធមមែនតើចឹងហើយលោកបានមានជាកំណត់ដូចដើមមួយឲ្យខេត្តទាំងអស់ហ្នឹងគឺថាស្ម័គ្រចិត្តចុះឈ្មោះទូកណាដែលចង់មកដែលត្រូវមកចូលរួមនៅក្នុងពិធីកាត់ប្រត់ហើយលោកថាឲ្យបានតែ100ទូកវិញវិញហ្នឹងមកគឺយើងអាចធ្វើអីពិធីយើងបានណាយើងអាចធ្វើពិធីហ្នឹងបានល្អអញ្ចឹងបានថានៅឆ្នាំនេះផ្លែកត្រង់ថាយើងបានចាត់តាំងឲ្យខេត្តទទួលគាត់ត្រូវឧទាហរណ៍ខេត្តកណ្ដាលទូកជាន់គេ25ទូកទៅខាងរាជធានី20ទូកទៅខេត្តកំពង់ចាម20អេឡាក់ណឡាក់ទៅគឺថាតាមឲ្យគ្រប់យ៉ាងតិច100ប្រសិទ្ធតែទូកវែងវែងតែម្ដងចំពោះទូកខ្លីៗបើគាត់ចង់មកចូលរួមក៏អត់អីដែរហ្នឹងតែក្រំទីក្រៅការចាត់តាំងរបស់គណៈកម្មការចែកទីរបស់ដែលជាគម្រិតរូបតាមរបស់គណៈកម្មការជាតិរៀបចំបុណ្យជាតិអន្តរជាតិអ្វីដែលខ្ញុំចង់ជម្រាបជូនបងប្អូននៅនេះគឺថាជារៀងរាល់ឆ្នាំខ្ញុំតែងតែសំណូមពរឲ្យបងប្អូនលោកមេត្តាខិតខំប្រឹងប្រែងគោរពវិន័យចាត់តាំងរបស់គណៈកម្មការបច្ចេកទេសក្នុងការគោរពវិន័យបទបញ្ជាបច្ចេកទេសឲ្យបានល្អរក្សានៅអដីសម្ដាប់ធ្នាប់សក្តីថ្លៃថ្នូរវិន័យស្តីថ្លៃថ្នូរទាំងអស់ហ្នឹងនៅក្នុងព្រះពិធីបុណ្យអុំទូករបស់យើងឲ្យញ៉ាំងឲ្យព្រះពិធីបុណ្យអុំទូកយើងវាកាន់តែមានអដីលក្ខណៈល្អប្រសើរឡើងនេះគឺជាអ្វីដែលតកតងការងារបច្ចេកទេសការគោរពវិន័យការអីទី2ខ្ញុំក៏ចង់សូមអំពាវនាវដែរថាឲ្យបងប្អូនអមមេត្តាចូលរួមពិធីកាត់ប្រត់ឲ្យបានច្រើនឲ្យបានល្អហើយជាមួយគ្នានេះដែរគឺសូមឲ្យអាជ្ញាធរគ្រប់មូលដ្ឋានទាំងអស់ដែលចាត់តាំងអនុញ្ញាតឲ្យទូកមកចូលតាមឃុំតាមវត្តនីមួយៗហ្នឹងត្រូវពិនិត្យសមាជិកឲ្យចាត់តាំងជារចនាសម្ព័ន្ធគ្រប់គ្រងបងប្អូនឲ្យបានតាំងពីមូលដ្ឋានមក
យើងមិនមែនគ្រប់គ្រងតែការហូបចុកការអីស្នាក់នៅហូបចុកទីគឺយើងគ្រប់គ្រងស្ទេអារម្មណ៍គ្រប់គ្រងអីនឹងអត់ធ្វើមិនឲ្យកុំឲ្យមានអីការជ្រៀតចូលអីបន្លំចូលអីមកបីមកកការលំបាកទៅដល់រដ្ឋអំណាចរបស់យើងដែលរៀបចំព្រឹត្តិបុណ្យអំទុកនេះហើយខ្ញុំក៏អាន5ណែនាំទៅគណៈកម្មការចែកទីខ្ញុំផងដែរថារាល់ពេលដែលពិនិត្យទូកនឹងអទូកមកឆ្លងកាត់ហ្នឹងគឺថាត្រូវមើលទៅក្នុងទូកតើមានអីដែលជាការមួយយើងគួរសង្ស័យទេដូចជាបដាផ្លាកសញ្ញាអីសូមឲ្យដកទុកអ្វីដែលខុសទុយអំពីលក្ខន្តិកៈគណៈកម្មការចែកទីយើងបានណែនាំកុំឲ្យមានរូបសញ្ញាសារដំវិញមកលើកពីមុខនៃវេទិកាទៀតអីកុំឲ្យមានអីហ្នឹងឲ្យសោះព្រោះថានេះជាអំពើខុសច្បាប់បើគាត់ធ្វើគាត់នឹងទទួលរងគ្រោះហើយយើងមិនចង់ឲ្យបងប្អូនយើងគាត់រងគ្រោះនេះគាត់ចាញ់បោកគេគាត់អត់ដឹងគាត់ថាអូនឹងជាសារសុបាយធ្វើតាមគេទាំងចេះគេថាតាមរយៈនេះសូមឲ្យប្រព័ន្ធឃោសនាខាងទូទៅបយ័នមេតាជួយជំនួយឯងបន្តជំរាបព័ត៌មាននេះជូនបងប្អូនយើងឲ្យគាត់ខិតខំយ៉ាងណាគ្រប់ឲ្យបានច្បាស់បាប់រដ្ឋរបស់យើងរដ្ឋរបស់យើងគឺថាអ្វីដែលខុសច្បាប់សូមកុំឲ្យប្រព្រឹត្តហើយអ្វីដែលត្រូវច្បាប់សូមឲ្យនាំគ្នាគោរពហើយទាំងអស់ធ្វើយ៉ាងម៉េចញ៉ាំងឲ្យប្រតិភពអង្គទូរបស់យើងក្នុងឆ្នាំ2019នេះប្រព្រឹត្តដោយជោគជ័យប្រព្រឹត្តដោយជោគជ័យព្រោះថាខ្ញុំដោយស្មោះត្រង់ខ្ញុំឃើញថាប្រតិភពអង្គទូរនោះវាមានចរិតប្រពៃណីផងចរិតវត្តសាសផងហើយជាពិសេសគឺជំនឿសាសនាទំនៀមទម្លាប់ផង